ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតក្រាបប្រណិប័តក្រាបថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមធ្វើសេចក្តីគោរពជំរាបសួររំអានប្រគេនថ្វាយជូនសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំទូទាយជូនលោកអ្នកតែម្ដងគឺយើងចាប់ផ្ដើមដំបូងគឺខ្ញុំសូមទូទាយជូនលោកអ្នកដែលកើតនៅឆ្នាំជូតបាទឆ្នាំជូតរាសីរបស់លោកអ្នកនៅថ្ងៃស្អែកគឺឡើងខ្ពស់ត្រដែតបាទឡើងខ្ពស់ត្រដែតអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតសូមលោកអ្នកខមមិនលេខសំណាងគឺលេខ911ពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទអញ្ចឹងអ្នកដែលកើតឆ្នាំជូតទាំងអស់ណាសូមខមមិនលេខ911ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ911ពណ៌សំណាងគឺពណ៌ផ្ទៃមេឃណាស្អែកពាក់អាវពណ៌ផ្ទៃមេឃទាំងអស់គ្នាយើងនាំលៀបនាំជ័យនាំសុខនាំចម្រើនអ្នកកើតឆ្នាំជូតទាំងអស់រាសីរបស់យើងនៅថ្ងៃស្អែកមិនថាបុរសមិនថាស្ត្រីមិនថាភេទទី3មិនថាកុមារាមិនថាកុមារីគឺរាសីរបស់លោកអ្នកល្អកិច្ចការងារលក់ដូររ៉ូស៊ីអូម៉ាត់ហើយយើងជាអ្នកលក់ដូរលក់បាយលក់កន្ទាវលក់កាហ្វេលក់ចាប់ហួយលក់ត្រីលក់បកាលក់មឹកលក់ក្តាមលក់ខ្ចងលក់ស្អីក៏ដោយណាលក់គ្រឿងសំណង់លក់គ្រឿងឈើលក់គ្រឿងផ្លាទីនគ្រឿងដែកគ្រឿងមាសទ្វារឈើទ្វារមាសទ្វារសំរឹទ្ធទ្វារស្ពាន់លក់ស្អីក៏ដោយណាគឺយើងលក់ដាច់ស្អែកលក់ដាច់ធម្មតាអត់មានថាលក់អេលក់សល់អីទេគឺស្អែកយើងលក់ដាច់ហើយយើងទទួលបាននៅសេចក្តីសុខសេចក្តីសบายលក់ដាច់ហើយសុខសบายទៀតធ្វើអីបានកាក់កបស្អែកហើយអ្នកឆាំជូតគឺអារម្មណ៍ល្អហើយបើសិនជាលោកអ្នកចង់ធ្វើដំណើរទៅទីចិត្តទីឆ្ងាយអានឹងលោកអ្នកអាចអញ្ជើញទៅបានណាបាទទីចិត្តទីឆ្ងាយលោកអ្នកអញ្ជើញទៅចោះអត់មានថាអូលោកអ្នកត្រូវទៅចិត្តឬមួយទៅឆ្ងាយអីទេទៅបានតាមអ្វីដែលលោកអ្នកចង់ទៅតើណាទៅទៅឲ្យទៅមានលុយចាក់សាំងណាប៉ុន្តែមិនមែនថាខ្ញុំបើកដៃឲ្យទៅហើយលោកអ្នកជិះអត់ប្រយ័ត្នទេណាបាទជិះម៉ូតូអត់ពាក់មួកជិះឡានអត់ពាក់ខ្សែក្រវ៉ាត់អីអត់ទេត្រូវទៅពាក់ហើយជិះឲ្យគ្រប់ល្បឿនឲ្យឆ្លាតផងជិះទៅមើលទៅឃើញគេដាក់បកគោលភ្លើង90ជិះ90ទៅណាបាទគេដាក់បកគោលភ្លើង80ជិះ80ទៅប្រយ័ត្នគេដាក់អាបកគោលនឹង8អីជិះដល់100ហ្នឹងអាហ្នឹងគេផាកឲ្យបាទខ្ញុំមកជីវិតជិះម្ល៉េះប៉លីសចាប់ទៅរឿងល្បឿនដោយសារអីដោយសារខ្ញុំជិះយឺតជិះចឹងទៅមើលគេដាក់លេខបកគោលមួយ90ហើយអីជិះ85គេដាក់8អីជិះ70ចឹងបាទប៉ុន្តែធ្លាប់ដែរនៅថ្ងៃមុនជិះទៅភ្លេចមើលបកគោលប៉លីសហៅដែរប៉លីសហៅជ្រែកដល់ពេលប៉លីសឃើញទៅឃើញអូគ្រូមហាជុំទេចឹងអឺអញ្ចឹងអត់យកអផាកទេអរគុណហើយលោកប៉ូលីសអរគុណហើយលើកដៃសាភ័លោកប៉ូលីសនិងលោកប៉ូលីសសាភ័វិញចំហ្វែនអាហ្នឹងចំហ្វែនហើយបើមិនចំហ្វែនទៅអស់ពី100,000បាទអញ្ចឹងអត់អីទេណាឆ្នាំជូតនៅថ្ងៃស្អែកហើយអញ្ចឹងបើនិយាយពីសុខភាពវិញស្អែកសុខភាពមិនដែរបើរាសីឡើងហើយគ្រូមហាជុំឆ្នាំជូតសុខភាពល្អស្អែកហ្នឹងណាអត់មានឈឺអត់មានគ្រុនអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងកើតទុកមិនសុខចិត្តអីទេគឺល្អណាស់សុខភាពហើយបើនិយាយពីសេចក្តីស្នេហារបស់យើងវិញអ្នកកើតឆ្នាំជូតគឺផ្អែមល្ហែមណាបាទ I love you you love me me love you អីចឹងទៅអង់គ្លេសខ្ញុំមិនសូវចេះណាគេហៅថាដូចថាអង់គ្លេសគេហៅថាបើយើងនិយាយទៅគេ I love you អញ្ចឹងខ្ញុំស្រឡាញ់អ្នកអូម៉ាយើងនិយាយទៅសង្សារយើងហើយសង្សារយើងគេតបមកវិញ I love you you love me អញ្ចឹងណាបាទខ្ញុំស្រឡាញ់អ្នកអ្នកស្រឡាញ់ខ្ញុំណាបាទអញ្ចឹងជូនពរឲ្យស្រឡាញ់គ្នារហូតទៅខ្លាយទៅជាគូស្វាមីភរិយាទៅណាជួបគ្នាបានមួយជាតិបានគំជួបគ្នាច្រើនជាតិពេកអ្នកថាទៅចាប់ផ្ដើមឡើងគេស្រឡាញ់គ្នាគ្រាដំបូងគេទៅបួងសួងព្រះអង្គអើយព្រះអង្គជួយមកឲ្យខ្ញុំស្រឡាញ់គ្នាបានគ្រប់គ្រប់ជាតិអត់ទេបាទ
ប្រពន្ធធ្វើបុណ្យណាអាហ្នឹងបានឡើងឋានសួគ៌ដល់ប្រពន្ធណាប្តីជលមន់អាហ្នឹងប្តីធ្លាក់អនុរុណាប្រាប់ហើយណាបាទបងប្អូនហេតុអីបានប្រអិនប្រពន្ធច្រើនប្រអិនមួយអង្គនេះប្រពន្ធឡើងរອບសែនចក្រវាលដោយសារអីដោយសារនៅឋានលើវាខ្វះប្រុសដោយសារអ្នកដែលបានឡើងឋានសួគ៌ទាំងអស់តាមគម្ពីរព្រះព្រះអង្គសម្ដែងថាសុទ្ធតែស្រីដោយសារយាយធ្វើបុណ្យច្រើនប្រពន្ធសូវធ្វើបុណ្យបងប្អូនជឿទៅមើលទៅវត្តទៅវត្តក៏ដោយទៅណាក៏ដោយរោងបុណ្យមួយរោងហ្នឹងស្រី 50% អឺស្រី 80% ហើយប្រុសតែ 20 ទេណាគួរជឿមើលបាទឲ្យតែរឿងធ្វើបុណ្យធ្វើទានប្រពន្ធស្រីចាប់អារម្មណ៍ទេវាមានដែរអូម៉ារ៉ាប្រុស100នាក់អញ្ចឹងទៅស្រី1000នាក់អីចឹងទៅណាបាទស្រី100ប្រុស20នាក់អញ្ចឹងទៅអាវាមានតិចហ៎អញ្ចឹងបាននៅឋានសួគ៌វាមិនសូវមានប្រុសមានតែស្រីអញ្ចឹងទៅប្រអិនលោកមិនដឹងប្រុសទេវតាតិចណាប៉ុន្តែទេពធីតាច្រើនអញ្ចឹងបានទេវតាមួយអង្គនឹងមានព្រះរាជអគ្គមហេសីច្រើនអញ្ចឹងណាបាទប៉ុន្តែបើគេកើតជាទេវតាគេអត់មានសេចក្តីស្នេហាអីស៊ីបាយស៊ីទឹករលឹកនំចំណីអីដូចយើងទេហើយការរួមស្មាតោមានគ្នានឹងគ្រាន់តែថាជាមានជាគ្នាទេអត់មានកាមគុណកើតឡើងទេគ្រាន់តែកាមគុណគេគ្រាន់តែឃើញមុខគ្នាឆ្អែតមកមិនបាច់ចាំរួមភេទមិនបាច់ចាំរួមដំណេកអីណាប្រើព្រះសូមអនាម័យអីពជាកំណើតអីអត់ទេឧទាហរណ៍ថាទេពធីតានិងទេវតានឹងជាគូនឹងគ្នាគ្រាន់តែឃើញមុខគ្នាគឺឆ្អែតដោយកាមគុណមកឆ្អែតដោយកាមគុណហ្នឹងមិនថាឆ្អែតទៅវាអត់បាច់ទៅដេកជាមួយគ្នារួមរាក់កើតមកលោបកើតសម្លាប់អីអត់មានទេគឺគ្រាន់តែថាឃើញមុខគ្នាគឺឆ្អែតនឹងកាមគុណហ្នឹងហ្មងណាដោយសារបុណ្យណាបុណ្យរិទ្ធណាគេថាឃើញមុខគ្នាគឺឆ្អែតហ្មងដូចបាយអញ្ចឹងមិនបាច់ទទួលទេគ្រាន់នឹកឃើញក្លៀនឆ្អែតហ្មងបាទអញ្ចឹងបានថាគេចង់កើតជាទេវលោកណាមិនបាច់ម្បាក់ដាំបាយស៊ីមិនបាច់ទៅស៊ីការគេមិនបាច់ចូលហាងមិនបាច់លើសជាតិស្ករមិនបាច់ឡើងឈាមណាអាហ្នឹងគេចង់ហើយបើចង់បានធ្វើម៉េចធ្វើបុណ្យធ្វើបុណ្យធ្វើម៉េចទៅសាងល្អគុំបៀតបៀនអ្នកដតីអញ្ចឹងទៅណាគិតល្អធ្វើល្អសាងល្អបានសេចក្តីល្អកើតជាទេវតាអើហើយបើគ្រាន់តែថារឿងគេសក់ឯងទៅឈឺឆ្អែតរឿងគេដែរអីចឹងគេធ្វើរោងបុណ្យពណ៌ក្រហមឯងទៅនិយាយដើមគេដែរគេធ្វើអីធ្វើទៅរឿងរបស់គេគេឆ្លាញ់ពួយដាក់ពណ៌ហ្នឹងទៅគុំទៅខ្វល់មិនចឹងរឿងរបស់គេបើគេមានទុកយើងអាណិតបានប៉ុន្តែបើគេយើងអាចចំណែនគេបានប៉ុន្តែយើងគុំឈ្នាននេះយើងអាចចំណែនគេបានប៉ុន្តែយើងគុំឈ្នាននេះហេហេចំណែននឹងចំណែនយ៉ាងម៉េចដូចឃើញគ្រូមហាជុំស្អាតឧទាហរណ៍ណាបាទកណ្ណាគាត់ឃើញខ្ញុំស្អាតចឹងគាត់ចំណែនខ្ញុំអូយគ្រូមហាជុំសង្ហាណាអញធ្វើម៉េចសង្ហាដូចគ្រូមហាជុំអានឹងគេហៅច្រណែនប៉ុន្តែអត់ខុសនឹងធម៌អត់ទេចំណែនបានប៉ុន្តែបើចូលលក្ខណៈឈ្នាននេះអត់បានទេណាចំណែនអត់អីទេអូយគេហើយគេក៏មានម៉េះអានឹងចំណែនហើយអត់អីគាត់តែចំណែនថាឃើញគេមានជាងយើងប៉ុណ្្នឹងអានឹងវាបាបធ្ងន់នេះប៉ុន្តែបើចូលលក្ខណៈឈ្នាននេះចាប់ផ្ដើមគិតអកតិធម៌កើតឡើងណាកាលណាយើងគិតអកតិធម៌ចេះតែមានលឹកកើតនិយាយចេញមកអូយគេមានម៉េះអានឹងវោរស៊ីខុសច្បាប់ទេអូគ្រូមហាជុំនឹងស្អាតឃើញស្អាតអីវាទេអានឹងកែសម្ផស្សដាក់360អានឹងចឹងអានឹងរੂកប៉ុន្តែបើឃើញគេទៅថាឃើញខ្ញុំស្អាតនឹងសរសើរថាខ្ញុំចំណែនខ្ញុំនៅគ្រូមហាជុំនឹងធ្វើបុណ្យអីទេគេសង្ហាម៉ែអញមិនដូចគេសោះអានឹងខៅច្រណែនអត់អីប៉ុន្តែបើចំណែនហើយអូយឈ្នាននេះឃើញខ្ញុំស្អាតយកឡាមកឆូតមុខខ្ញុំលែងឲ្យស្អាតអានឹងវាចូលលក្ខណៈនៅរੂអញ្ចឹងអានឹងមិនបាច់បានកើតទេវតាទេណាកើតជាតិនឹងជាមនុស្សជាតិក្រោយអានឹងទៅហើយទៅណាទៅអវជ័យមិនទៅបរលោកណាបរលោកលោកឯនាយគឺកន្លែងល្អប៉ុន្តែទៅអវជ័យមិនដឹងទៅធ្វើអីទៅនោះអញអើយអញណាបាទអញ្ចឹងបានកថាអញ្ចឹងណាចឹងតាសុំប៉ុណ្្នឹងចប់ត្រឹមប៉ុណ្្នឹងកុំនិយាយច្រើនបាទអញ្ចឹងឆ្នាំជូតណាយើងត្រឡប់មកវិញឆ្នាំជូតរាសីយើង
គឺឡើងខ្ពស់ត្រដែតណាបាទខ្ញុំជូតអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតលេខសំណាងមិញលេខ911ពណ៌សំណាងពណ៌ផ្ទៃមេឃខមមិនលេខ911ទាំងអស់គ្នាអ្នកកើតឆ្នាំជូតឲ្យ share វីដេអូគ្រូមហាជុំ3ដងដាក់លេខ911ណាបាទហើយអ្នកកើតឆ្នាំជូតទាំងអស់ណាស្អែកល្អជោគជ័យរីកចម្រើនបាទអញ្ចឹងបន្តមកទៀតខ្ញុំសូមទូទាត់ជូនដល់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវលេខសំណាង446ពណ៌សំណាងពណ៌ក្រហមរាសីឡើងខ្ពស់ត្រដែតអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវទាំងឡាយណាសូមលោកអ្នកបានលឺហើយខមមិនលេខ446ហើយស្អែកពាក់អាវពណ៌ក្រហមបាទស្អែកពាក់អាវពណ៌ក្រហមនាំលៀបនាំចេញនាំសុកនាំចម្រើនអញ្ចឹងលោកអ្នកកើតឆ្នាំឆ្លូវលេខសំណាងគឺលេខ446ពណ៌សំណាងពណ៌ក្រហមនៅថ្ងៃស្អែកនេះលោកអ្នកនឹងបានជោគជ័យនឹងបានរីកចម្រើននឹងបានកាក់កបធ្វើអ្វីក៏បានល្អដោយបំងពងប្រាថ្នាអញ្ចឹងលោកអ្នកអាចខមមិនលេខសំណាងមួយសិនលេខ446ពណ៌សំណាងពណ៌ក្រហមស្អែកបាទគឺលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺលោកអ្នកល្អច្រើនល្អគ្រប់យ៉ាងលោកអ្នកធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីក៏ទទួលបាននៃសេចក្តីសុខសេចក្តីចម្រើនហេងលោកអ្នកធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏ល្អលោកអ្នកលក់ដូររកស៊ីប្រកបរបរចិញ្ចឹមជីវិតអីប្រចាំថ្ងៃអីលក់អីក៏ដោយគឺលក់ដាច់លុយហូរចូលអ្នកចំនួនជួញដូរអីណាប្តីប្រពន្ធយល់ចិត្តគ្នាអត់អោនគ្នាហើយក៏អត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកអញ្ចឹងថ្ងៃស្អែកនេះល្អណាស់អ្នកកើតឆ្នាំឆ្លូវលោកអ្នកធ្វើដំណើរទៅណាក៏អីដែរសេចក្តីស្នេហាក៏ល្អដែរអត់មានអីទេអញ្ចឹងរឿងគ្រប់យ៉ាងសម្រាប់លោកអ្នកដែលនៅថ្ងៃស្អែកហ្នឹងឆ្លូវគឺល្អណាស់អញ្ចឹងបើចង់ឲ្យល្អច្រើនជាងមុនត្រូវធ្វើម៉េច comment លេខ446 446លេខលៀបលេខជ័យ446លេខលៀបលេខសំណាងអញ្ចឹង comment លេខ446ទាំងអស់គ្នាណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងសូមជូនពរណា share វីដេអូ3ដងយកលៀបឆ្នាំខាលឆ្នាំខាលថ្ងៃស្អែកនេះក៏រាសីលោកអ្នកមិនធម្មតាដែរមិនធម្មតាណាបានន័យថាឡើងខ្ពស់ត្រដែតបាទឆ្នាំខាលឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ224ពណ៌សំណាងពណ៌ទឹកក្រូចអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលសូមខមមិនលេខ224ពណ៌សំណាងពណ៌ទឹកក្រូចណាបាទអ្នកកើតឆ្នាំខាលទាំងអស់លេខសំណាង224ពណ៌សំណាងពណ៌ទឹកក្រូចរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺរាសីល្អឡើងខ្ពស់ត្រដែតឆ្នាំខាលអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលថ្ងៃស្អែកនេះលោកអ្នកធ្វើអ្វីក៏បានជោគជ័យធ្វើអ្វីក៏បានរីកចម្រើនហើយធ្វើអីក៏បានកាក់កបជោគជ័យដែរលក់ដូររោស៊ីឬមួយក៏ចំនួនជួញដូរអីគឺល្អល្អខ្លាំងមែនទែនសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហើយបើសក្តីស្នេហាគឺយើងនឹងមានកាយថាភាពផ្អែមល្ហែមហើយបើអ្នកមិនទាន់រោគូទេអាចមានតម្រុយអាចរោគូបានហើយបើអ្នករោស៊ីអីគឺបានកាក់កបល្អណាស់ហើយបើអ្នកឈ្លោះគ្នាមួយប្រពន្ធមួយប្តីអាចត្រូវគ្នាវិញនៅថ្ងៃស្អែកអញ្ចឹងអ្នកដែលកើតឆ្នាំខាលគឺល្អល្អគ្រប់យ៉ាងទាំងអស់បាទនៅថ្ងៃស្អែកនេះហើយអ្នកដែលកើតឆ្នាំខាលទៀតសោះការធ្វើដំណើរលោកអ្នកអាចអញ្ជើញទៅបានធ្វើទៅណាទៅចោះអត់អីទេហើយបើស្អែកសុខភាពផ្លូវចិត្តផ្លូវកាយផ្លូវអីហ្នឹងគឺល្អគ្រប់យ៉ាងណាផ្លូវចិត្តផ្លូវកាយនៅផ្លូវអីមួយទៀតមិនដឹងផ្លូវអីទេគឺល្អបាទរីកចម្រើនមានកម្លាំងមាំមួនដូចដំរីសាណាបាទជោគជ័យរីកចម្រើនណាបាទអញ្ចឹងសូមជូនពរលោកអ្នកទាំងអស់គ្នាស្អែកលោកអ្នកឆ្នាំខាលពាក់អាវពណ៌ទឹកក្រូចពណ៌ទឹកក្រូចគឺជាពណ៌នាំលៀបនាំសំណាងណាបាទជូនពរសុខសប្បាយកាក់កបហេងហេងរីកចម្រើនទាំងអស់គ្នាចូលដល់ថោះហើយថោះនឹងយ៉ាងម៉េចដែរស្អែកនឹងណាចាំមើលទាយឲ្យហ្មងអញ្ចឹងអ្នកកើតឆ្នាំថោះទាំងអស់រងចាំស្ដាប់ដោយយកចិត្តទុកដាក់
ហើយសាធុជនទាំងប្រុសស្រីអ្នកទាំងឡាយណាកើតឆ្នាំថោះចូលមកស្ដាប់ណាបាទអញ្ចឹងអ្នកកើតឆ្នាំថោះលេខសំណាងគឺលេខ572ពណ៌សំណាងពណ៌ស្វាយជ្រក់បាទពណ៌ស្វាយជ្រក់ហ្នឹងគេហៅពណ៌ដាកូរីនណាដាកូរីនហ្នឹងបែបបៃតងចាស់បាទបៃតងណាប៉ុន្តែបៃតងចាស់ហើយបើមិនដឹងពណ៌ស្វាយជ្រក់ហ្នឹងស្អីទេទៅទិញស្វាយជ្រក់ទៅផ្សារទិញស្វាយជ្រក់ទិញមកឥឡូវយកស្វាយជ្រក់ហ្នឹងមកមើលមកស្វាយជ្រក់ពណ៌ល្មិចអាហ្នឹងអាវយើងពាក់ពណ៌ហ្នឹងឯងហេងឯងស្អែកអ្នកកើតឆ្នាំថោះអញ្ចឹងយើង feeling យើងសម័យមើលបិទភ្នែកមើលមកពណ៌ពណ៌ស្វាយជ្រក់ពណ៌ហ្មងណាបាទអញ្ចឹងដឹងហើយណាមិនបាច់សួរខ្ញុំទៀតទេស្អែកពាក់អាវពណ៌ស្វាយជ្រក់លេខសំណាងគឺលេខ572ថ្ងៃស្អែករាសីលោកអ្នកដែលកើតនៅឆ្នាំថោះទាំងអស់បាទរាសីលោកអ្នកដែលកើតឆ្នាំថោះទាំងអស់គឺរាសីរបស់លោកអ្នកមិត្តជុំការរោស៊ីអត់ប្រកាន់នេះរោស៊ីបានលក់ដូរធម្មតាទៅដើរលេងទីចិត្តទីឆ្ងាយអ្នកអញ្ជើញទៅចុះអត់មានអីទេអត់អាចកើតទុកបុកម្នេញឬមួយមានគ្រោះថ្នាក់អីកើតឡើងទេប៉ុន្តែលោកអ្នកអវ័យដែលត្រូវចាំបាច់បំផុតលោកអ្នកត្រូវថែរក្សាសុខភាពថែរក្សាសុខភាពថែរក្សាសុខភាពມັນបានណាព្រោះសុខភាពជារឿងមួយដែលចាំបាច់បំផុតត្រូវថែព្រោះស្អែកឈឺលោកអ្នកដែលកើតឆ្នាំថោះត្រូវថែសុខភាពណាបើមិនអញ្ចឹងទេលោកអ្នកឈឺហើយបាទលោកអ្នកឈឺហើយឈឺហ្នឹងអ្នកខ្លះហ្នឹងមិនបាច់ចាំស្អែកទេតែឈឺពីល្ងាចហ្នឹងទៅហើយអ្នកអ្នកកើតឆ្នាំថោះហ្នឹងអ្នកកើតឆ្នាំថោះនឹងឈឺទៅហើយឈឺតាំងពីល្ងាចថ្ងៃសៅរ៍នឹងថ្ងៃអាទិត្យនឹងទៅហើយអញ្ចឹងបើឈឺថ្ងៃអាទិត្យហើយស្អែកឡើងថែខ្លួនឲ្យឆាប់ជាទៅហើយបំពន់ឈឺទេបើវាជាឆ្ងាយកុំឲ្យឈឺណាអ្នកកើតឆ្នាំថោះអញ្ចឹងណាឈប់ឈឺព្រោះឈឺវាអត់បានអីចំណេញទេតែឈឺឈឺហើយណាហើយអ្នកណាក៏ធ្លាប់ឈឺដែរលើលោកនេះសូមបីតែព្រះសម្មាសម្ពុទ្ធក៏ឈឺដែរកុំថាឲ្យតែយើងជាមនុស្សបឋមជនណាយើងតែឈឺបាក់ណាបាទកុំហៅកុំរើអញ្ចឹងថែសុខភាពថែសុខភាពអញ្ចឹងឆ្នាំថោះគឺសុំថែសុខភាពណាប៉ុន្តែឥឡូវខមមិនលេខសំណាងសិនគឺលេខ572ពណ៌សំណាងពណ៌ស្ពៃជ្រក់ប្រយ័ត្នឈឺសុខភាពឲ្យល្អបន្តិចបាទអញ្ចឹងដូចកូនម៉ាក់ម៉ាក់ហ្នឹងគាត់ថាអរគុណណាលោកគ្រូឥឡូវគាត់ឈឺហើយចាំថោះឈឺបាត់ហើយមិនចាំគ្រូនិយាយតនឈឺបាត់អាវាឈឺលេខឆ្នាំទៅកូនឲ្យជាឈឺតិចឲ្យជាទៅហើយបើឈឺខ្លាំងឲ្យមកឈឺតិចបើឈឺតិចឲ្យជាទៅលែងមានរោគគីអីទាំងឡាយកើតឡើងសូមបារម្ភលោកគ្រូមហាជុំជួយណាចាក់ទឹកមកកៅមកលើកដៃប្រណមបួងសួងមកបួងសួងសូមបារម្ភគ្រូមហាជុំជួយសូមឲ្យមាត់ខ្ញុំមាត់ទឹកឲ្យពើខ្លួនឯងជាផ្លុំទឹកនឹង3ផែកយកផឹកឲ្យអស់ដេកពីលំឡើងជាណាបាទអញ្ចឹងជូនពរបានសុខសប្បាយកាក់កប់រីកចម្រើនទាំងអស់គ្នាឥឡូវនេះខ្ញុំបន្តដល់លោកអ្នកដែលកើតនៅឆ្នាំឆ្នាំរោងបាទឆ្នាំរោងអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងសូមលោកអ្នកខមមិនលេខ835 835គឺជាលេខលៀបលេខសំណាងរបស់លោកអ្នកណាខមមិនលេខ835ហើយ share វីដេអូចាញ់3ដងដាក់លេខ835ហើយពណ៌សំណាងគឺពណ៌ស្វាយលោកអ្នកកើតឆ្នាំរោងពណ៌សំណាងពណ៌ស្វាយរាសីមធ្យមថ្ងៃស្អែកនេះការលក់ដូររោស៊ីលុយហូរចូលណាបាទសុខភាពល្អអត់ឈឺទេប៉ុន្តែរឿងឆ្លោះគ្នាប្រយ័ត្នឆ្លោះគ្នានឹងអត់សម្ដៅលើឆ្លោះគ្នាប្តីប្រពន្ធឬអ្នកដែលនៅជុំវិញខ្លួនតែអ្នកណាក៏ដោយឲ្យតែនៅចិត្តគឺត្រូវតែឆ្លោះស្អែកនឹងអញ្ចឹងទុកចិត្តឲ្យហើយណាទុកឲ្យហើយចន្លោះដែលម៉ោងឆ្លោះគឺពីម៉ោង7ព្រឹកដល់ម៉ោង1រសៀលអញ្ចឹងបើសិនជាទុកបានពីម៉ោង7ព្រឹកដល់ម៉ោង1រសៀលនឹងផុតហើយហើយបើទុកមិនបានទេនៅចន្លោះហ្នឹងអាចមានរឿងក្រៅកំហាយកើតឡើងហើយប្រាវទៅប្រាវមកហើយអញ្ចឹងអ្នកកើតឆ្នាំរោងបាទអ្នកកើតឆ្នាំរោងសូមមេត្តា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 កុំចិត្តក្តៅកាលណាតែចិត្តក្តៅអានឹងឆ្លោះអញ្ចឹងចិត្តឲ្យត្រជាក់ត្រជាក់ត្រជាក់បើមនុស្សប្រុសធ្វើចិត្តឲ្យធ្ងន់ដូចភ្នំអាណាប៉ះអីក៏អត់អង្គើដែរបើមនុស្សស្រីធ្វើចិត្តឲ្យត្រជាក់ដូចទឹកសមុទ្រ
ព្រោះទឹកសមុទ្រអង្សានៅខាងក្រៅ41ក៏ទឹកសមុទ្រត្រជាក់ដែរអញ្ចឹងបើអ្នកដែលជាបរោះសូមធ្វើចិត្តឲ្យធ្ងន់បើអ្នកជាស្ត្រីធ្វើចិត្តឲ្យត្រជាក់បាទកុំឆ្លោះអញ្ចឹងអ្នកកើតឆ្នាំរោងទាំងអស់បើចង់មានលៀបកុំឆ្លោះគ្នាហើយបើចង់ដាច់លៀបអញ្ជើញឆ្លោះចោះព្រោះយើងនឹងវាចិត្តក្តៅមករយៈនឹងឆ្នាំយើងវាឆុងណាបាទអញ្ចឹងឆ្នាំរោងគឺត្រូវតែប្រយ័ត្នកុំឆ្លោះគ្នាបន្តមកទៀតខ្ញុំចូលដល់ឆ្នាំម្សាញ់បាទម្សាញ់លេខសំណាង938ពណ៌សំណាងពណ៌សលោកអ្នកដែលកើតឆ្នាំម្សាញ់ខមមិនលេខ938ព្រោះលេខ938គឺជាលេខសំណាងរបស់លោកអ្នកបាទជាលេខសំណាងរបស់លោកអ្នកហើយពណ៌សំណាងគឺពណ៌សពណ៌សំណាងគឺពណ៌សណាឆ្នាំម្សាញ់អញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ខមមិនលេខសំណាងមួយសិនលេខ938ហើយ share វីដេអូ3ដងដាក់លេខ938ហើយ comment 938ស្អែកពាក់អាវពណ៌សអ្នកកើតឆ្នាំម្សាញ់ពាក់អាវពណ៌សនៅថ្ងៃស្អែកបាទពណ៌សគឺជាពណ៌លាបសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់អង់គ្លេសគេហៅថា lucky color lucky color គឺលេខ938អ្នកកើតឆ្នាំម្សាញ់ខ្ញុំសូមជម្រាបប្រាប់លោកអ្នកថាថ្ងៃស្អែកនេះតមពាក្យសំដីរឿងណាគួរនិយាយចាំនិយាយរឿងណាមិនគួរនិយាយកុំខ្ចីលូកមាត់ពីព្រោះថាវាអត់ប្រយោជន៍វាអត់បានការមាត់ដែលយើងនិយាយទៅកាន់គេយើងចង់ថាអូគេនឹងប្រហែលជានិយាយឲ្យគេនឹងល្អអីអញ្ចឹងលេងសើចខ្លះអីខ្លះស្រាប់តែគេប្រកាន់យើងបាត់តមមាត់តងករឿងណានិយាយរឿងណាមិនគួរនិយាយកុំខ្ចីលូកមាត់ព្រោះវាអត់ប្រយោជន៍ហេតុអីមិនអត់ប្រយោជន៍ព្រោះនិយាយតែខ្លាចគេប្រកាន់ពេលខ្លះយើងនិយាយចង់ឲ្យគេល្អណានិយាយលេងចង់ឲ្យគេល្អស្រាប់គេខឹងយើងភ្លាមអានឹងគឺត្រូវតែប្រយ័ត្នប្រយ័ត្នប្រយ័ត្នខ្លួនអត់ប្រយ័ត្នខ្លួនឯងអត់មានគ្រូមហាជុំទៅប្រយ័ត្នឲ្យទេប៉ុន្តែគ្រូមហាជុំមានតួនាទីភារកិច្ចជួយប្រាប់ថាឲ្យលោកអ្នកប្រយ័ត្នបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ស្អែកនឹងប្រយ័ត្នកុំអីគេកុំនិយាយលេងសើចច្រើនអត់ប្រយោជន៍ណាបាទតែនិយាយលេងសើចច្រើនយើងនិយាយក្នុងន័យល្អទេប៉ុន្តែគេថាយើងអាក្រក់អញ្ចឹងយើងកុំទៅខ្វល់ណាបាទកាលណាខ្វល់ច្រើនវាអត់បានអីមកវិញហើយវានាំមកនៅរឿងដែលมันល្អដល់យើងទៀតណាណាបាទអញ្ចឹងយើងកុំខ្វល់ច្រើនពេកណាកាលណាដែលយើងខ្វល់ពេកទៅវាគិតទៅវាញ៉ែអាញ៉ៃវាសាំញ៉ាំច្រើនតែកុំគិតច្រើនអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំស្អីគេមិញឆ្នាំម្សាញ់មិញលេខសំណាងខមមិន938ហើយកូនแชร์វីដេអូគ្រូមហាជុំដាក់លេខ938ទៅបាទលេខនាំលៀបលេខនាំសំណាងលេខនាំជោគជ័យហើយពណ៌សំណាងពាក់អាយសស្អីទៅធ្វើការពាក់អាយសណានាំលៀបនាំសំណាងនាំជោគជ័យទាំងអស់គ្នាពណ៌សគឺជាពណ៌បរិសុទ្ធណាពាក់អាយពណ៌សទៅបុណ្យខ្មោចក៏បានទៅជប់លៀងក៏បានទៅការក៏បានទៅជួបភ្ញៀវក៏បានទៅណាក៏បានដែរពាក់អាវពណ៌សអត់មានប្រកែប្រកាន់ណាអញ្ចឹងកូនចៅពាក់អាវសស្អែកកម្មសាញ់ខមមិនលេខ938នៅណាំសាញ់បើនៅទេខមមិនបន្តិចទៅ938ហើយបើមិនតន់ share ទេ share ឲ្យដាក់លេខ938ទៅលេខនាំលៀបលេខនាំសំណាងសម្រាប់យើងទាំងអស់គ្នាអ្នកកើតឆ្នាំម្សាញ់ណាឥឡូវយើងសូមបន្តដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ឲ្យមមីណាបាទឆ្នាំឲ្យមមីបាទមមីណាបងប្អូនណាបាទមមីអញ្ចឹងមមីលេខសំណាងគឺលេខបាទមមីលេខសំណាង558ហើយពណ៌សំណាងគឺពណ៌ប្រផេះ
បាទលោកអ្នកដែលកើតឆ្នាំមមីទាំងអស់ណាបាទលោកអ្នកដែលកើតឆ្នាំមមីទាំងអស់សូមលោកអ្នកខមមិនលេខសំណាងគឺលេខ558លេខសំណាងលេខ558ពណ៌សំណាងពណ៌ប្រផេះណាឆ្នាំមមីលេខសំណាង558ពណ៌សំណាងពណ៌ប្រផេះបាទហើយលោកអ្នកដែលកើតឆ្នាំមមីរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតណាបាទលោកអ្នកដែលកើតឆ្នាំមមីរាសីរបស់លោកអ្នកនៅថ្ងៃស្អែកឡើងខ្ពស់ត្រដែតការងារលក់ដូររកស៊ីណែកិច្ចការងារចំនួនជួញដូរអីកាក់កបណាស់มันមានបញ្ហាអីណាមួយដែលធ្វើឲ្យយើងនឹងកើតទុកហើយធ្វើឲ្យយើងនឹងមានបញ្ហាណាទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីទាំងអស់សូមលោកអ្នកខមមិននៅលេខសំណាងបាទខមមិននៅលេខសំណាងគឺលេខ558ហើយពណ៌សំណាងគឺពណ៌ប្រផេះលោកអ្នកដែលកើតឆ្នាំមមីទាំងអស់ស្អែកនឹងរាសីលោកអ្នកឡើងខ្លាំងណាស់ឡើងណាស់អត់មានបញ្ហាណាមួយល្អអត់មានបញ្ហាណាមួយអាក្រក់ចូលដល់យើងទេអញ្ចឹងយើងស្អែកយើងនឹងជោគជ័យអូខេបាទជោគជ័យរីកចម្រើនគ្រប់យ៉ាងទាំងអស់ហើយធ្វើដំណើរអីក៏ល្អដែរអញ្ចឹងអ្នកកើតឆ្នាំមមីសូមលោកអ្នកខមមិនលេខសំណាងគឺលេខ558ពណ៌សំណាងពណ៌ប្រផេះណាកុំភ្លេចស្អាបវីដេអូដាក់លេខសំណាងផងនាំលៀបនាំជ័យបន្តមកទៀតដល់ឆ្នាំមមែបាទមមែរាសីរបស់លោកអ្នកគឺឡើងខ្ពស់ត្រដែតដូចគ្នាពណ៌សំណាងលោកអ្នកកើតឆ្នាំមមែគឺពណ៌ទឹកដោះគោពណ៌ទឹកដោះគោបែរថាពណ៌ខ្វេដោះគោបងប្អូនទៅទិញខ្វេដោះគោមើលពណ៌អីពណ៌ហ្នឹងឯណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមែលេខសំណាង637ពណ៌សំណាងពណ៌ទឹកដោះគោបាទពណ៌ទឹកដោះគោណាទឹកដោះគោចឹងលោកអ្នកដែលកើតឆ្នាំមមែសូមលោកអ្នកខមមិនលេខ637ពណ៌សំណាងពណ៌ទឹកដោះគោលោកអ្នកល្អលោកអ្នកមានលាភមានជ័យលោកអ្នកសុខសប្បាយនៅថ្ងៃស្អែកនេះណាបាទស្អែកពាក់អាវពណ៌ទឹកដោះគោនាំលាភនាំសំណាងនាំហេងការងារលក់ដូររកស៊ីចំនួនជួញដូរអីទាំងអស់ទទួលបានជោគជ័យរីកចម្រើនចឹងអ្នកដែលកើតឆ្នាំមមែទាំងអស់គ្នានឹងមានលាភមានជ័យចូលមកណាបាទហេងហេងកាក់កបរកស៊ីមានបានធ្វើអីក៏បានកាក់កបដែរចឹងជូនពរដល់អ្នកឆ្នាំមមែនៅថ្ងៃស្អែករាសីឡើងខ្ពស់តដែតគឺអត់មានបញ្ហាណាមួយដែលធ្វើឲ្យយើងនឹងគឺថាពិបាកដែលធ្វើឲ្យជើងនឹងมันល្អมันអីទេបាទគឺបានល្អគ្រប់យ៉ាងទាំងអស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមែចឹងលេខសំណាងអ្នកកើតឆ្នាំមមែលេខ637ពណ៌សំណាងពណ៌ទឹកដោះគោរាសីឡើងខ្ពស់ត្រដែតបាទបន្តមកទៀតសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំវើកណាវើករាសីរបស់លោកអ្នកគឺរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះសម្រាប់អ្នកកើតឆ្នាំវើកគឺរាសីឡើងខ្ពស់ត្រដែតដូចគ្នាលេខសំណាងគឺលេខ534ពណ៌សំណាងគឺពណ៌កូគីលោកអ្នកកើតឆ្នាំមមែសូមលោកអ្នកខមមិនអូលោកអ្នកឆ្នាំវើកសូមលោកអ្នកខមមិនលេខ534ហើយពណ៌សំណាងគឺពណ៌កូគីណាបាទពណ៌កូគីចឹងសូមលោកអ្នកដែលកើតឆ្នាំវើកទាំងអស់ខមមិនលេខ534ហើយពណ៌សំណាងពណ៌កគីអូស៊ីមានបានកាក់កបរីកចម្រើនជោគជ័យធ្វើអ្វីក៏ល្អដែរណាបាទចឹងសូមលោកអ្នកដែលកើតឆ្នាំវើកខមមិនលេខ534ពណ៌សំណាងពណ៌កគីបាទថ្ងៃស្អែកអ្នកកើតឆ្នាំវើកការងារទាំងអស់ល្អគ្រប់យ៉ាងទាំងអស់អត់មានរឿងឧបសគ្គអីកើតឡើងទេស្អីក៏ល្អដែរស្អែកនិយាយរួមស្អីក៏ល្អដែរអ្នកកើតឆ្នាំវើកល្អទាំងអស់ចឹងសូមជូនពរដល់អ្នកកើតឆ្នាំវើកទាំងអស់ជួបជៀបជួបលៀបជួបជ័យជួបសុខជួបចំចម្រើនចឹងពណ៌សំណាងពណ៌អីពណ៌កូគី
ណាពណ៌កគីស្អែកពណ៌កគីនេះពណ៌ឈើណាបាទគេហៅពណ៌កគីអាវកគីខោកគីអីចឹងណាបាទអញ្ចឹងជូនពរសុខសប្បាយសំណាងល្អសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវកឥឡូវនេះយើងបន្តដល់លោកអ្នកដែលកើតនៅឆ្នាំរកាបាទឆ្នាំរកាលោកអ្នកដែលកើតឆ្នាំរការាសីលោកអ្នកស្អែកមធ្យមពណ៌សំណាងពណ៌ផ្កាឈូកស្អែកបាទពណ៌សំណាងពណ៌ផ្កាឈូកអ្នកកើតឆ្នាំរកាលេខសំណាងលេខ512បាទពណ៌សដីលេខសំណាងសដៀងឆ្នាំវកដែរណាលកាពូវិចិត្រគ្នាអញ្ចឹងលេខសំណាងវាទាញរមកចិត្តគ្នាដែរចឹងលោកអ្នកដែលកើតឆ្នាំរកាសូមលោកអ្នកខមមិនលេខ512ហើយពណ៌សំណាងគឺពណ៌ផ្កាឈូកអញ្ចឹងអ្នកកើតឆ្នាំរកាស្អែកណាពាក់ឲ្យពណ៌ pink ពណ៌ pink ពណ៌ផ្កាឈូកនាំលៀបនាំសំណាងណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំរកាសូមលោកអ្នកខមមិនលេខសំណាងលេខ534ពណ៌សំណាងពណ៌កុកគីការងារលក់ដូររកស៊ីបាទអ្វីគ្រប់យ៉ាងគឺល្អប្រសើរអត់មានបញ្ហាណាមួយដែលធ្វើឲ្យលោកអ្នកកើតទុកអត់មានបញ្ហាណាមួយដែលធ្វើឲ្យលោកអ្នករាំងស្ទះទេប៉ុន្តែលោកអ្នកដែលកើតឆ្នាំរកាដែលមានពណ៌សំណាងពណ៌ផ្កាឈូកហ្នឹងណាបាទគឺខ្វះអ្នកយល់ចិត្តអ្នកកើតឆ្នាំរកាស្អែកហ្នឹងគឺមិនមានអ្នកយល់ចិត្តទេហើយបានអត់មានអ្នកយល់ចិត្តគេថាធ្វើល្អយ៉ាងម៉េចក៏ដោយធ្វើការហត់យ៉ាងម៉េចក៏ដោយក៏អត់មានការសរសើរបាទក៏អត់មានការលើកតម្កើងអត់ទៅសើចាំតែចាប់កំហោះអញ្ចឹងស្អែកនឹងអ្នកដែលកើតឆ្នាំលកានឹងរាសីធ្លាក់ដោយសារគេអត់យល់ចិត្តនឹងបាទធ្លាក់ដោយសារគេអត់យល់ចិត្តនឹងខ្វះអ្នកយល់ចិត្តគេលែងអាណិតខ្ញុំហើយចិត្តនៅស្មោះនៅឡើយមិនដេចឡើយក៏គេបែកណាហ្នឹងបាទអញ្ចឹងឆ្នាំលកាគឺខ្វះអ្នកយល់ចិត្តបាទខ្វះអ្នកយល់ចិត្តចឹងយើងអត់ធ្មត់យើងអត់អោនយើងអត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកទៅសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាអញ្ចឹងសូមជូនពរដល់អ្នកកើតឆ្នាំរកាទាំងអស់គ្មានណាយល់ចិត្តគ្មានកុំខ្វល់ឲ្យទៅគ្រូមហាជុំយល់ចិត្តទៅបានហើយអញ្ចឹងអ្នកកើតឆ្នាំរកាខមមិនលេខ512ណាបាទ512លេខនាំលៀបលេខនាំសំណាងបាទឆ្នាំចលេខសំណាងគឺលេខ835ពណ៌សំណាងគឺពណ៌ចណាបាទចលេខសំណាងគឺលេខ835ចំណែកឯពណ៌សំណាងគឺពណ៌ខ្មៅលោកអ្នកកើតឆ្នាំចពណ៌ខ្មៅអង់គ្លេសហៅពណ៌ black ពណ៌ black បាទឆ្នាំចស្អែកលោកអ្នកនឹងមានរឿងឆ្លោះគ្នាជាមួយប្តីប្រពន្ធឆ្លោះមួយអ្នកដតីអត់មានទេប៉ុន្តែលោកអ្នកឆ្លោះគ្នាជាមួយប្តីប្រពន្ធចឹងលោកអ្នកកើតឆ្នាំចសូមលោកអ្នកបោះវាជាឆ្ងាយកុំឲ្យមានរឿងឆ្លោះគ្នាជាមួយប្តីប្រពន្ធអីណាកុំឆ្លោះអត់ធ្មត់អត់អោនអត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកបើប្តីខឹងប្រពន្ធអត់បើប្តីសកត់ប្រពន្ធកុំរើចឹងលោកអ្នកដែលកើតឆ្នាំចស្អែកឆ្លោះគ្នាហើយចឹងកុំឆ្លោះគ្នាណាដាក់ទំនៀងដាក់ប្រដាសាកុំឲ្យឆ្លោះគ្នាស្អែកចឹងលេខសំណាងគឺលេខ835ពណ៌សំណាងគឺពណ៌ខ្មៅស្អែកពាក់អាវពណ៌ខ្មៅណានាំលៀបនាំសំណាងនាំហេងនាំជោគជ័យនាំកកបឈប់ឆ្លោះគ្នាស្អែកបាទបន្តមកទៀតលោកអ្នកដែលកើតឆ្នាំកុលបាទលោកអ្នកកុំដែលកើតឆ្នាំកុលលេខសំណាង637ពណ៌សំណាងពណ៌ឈាមជ្រូកបាទលេខអ្នកលោកអ្នកដែលកើតឆ្នាំកុលបាទលោកអ្នកដែលកើតឆ្នាំកុលលេខសំណាង637ពណ៌សំណាងពណ៌ឈាមជ្រូករាសីស្អែកមធ្យមអ្នកកើតឆ្នាំកុលខមមិនលេខ637ពណ៌សំណាងពណ៌ឈាមជ្រូកស្អែកពាក់អាវពណ៌ឈាមជ្រូកណា
បាទពណ៌ឈាមជ្រូកពណ៌នេះនេះពណ៌នេះពណ៌ក្រហមដិតពណ៌ឈាមជ្រូកណាលេខ637ស្អែកអ្នកកើតឆ្នាំកុលទាំងអស់ណាធ្វើដំណើរប្រយ័ត្នប្រយែងគេថាអាចដួលម៉ូតូអាចប៉ះអីអីអញ្ចឹងទៅធ្វើដំណើរប្រយ័ត្ននេះគេសរសេរមកក្បួនគេថាប្រយ័ត្ននៅក្នុងការធ្វើដំណើរមិនថាអ្នកដើរមិនថាអ្នកជិះមិនថាអ្នកអីអញ្ចឹងទេបាទឆ្នាំចោគឺសូមលោកអ្នកបើជិះម៉ូតូជិះឲ្យយឺតយឺតកុំជិះលឿនហើយមើលមុខមើលក្រោយមើលឆ្វេងមើលស្ដាំពេលខ្លះយើងជិះវាត្រឹមត្រូវទេប៉ុន្តែមានអ្នកដែលគាត់ប្រញាប់មកបុកយើងលេងអីអញ្ចឹងទៅពូរាស្រីយើងធ្លាក់អញ្ចឹងលោកអ្នកដែលកើតឆ្នាំចោសូមលោកអ្នកទាំងអូអ្នកកើតឆ្នាំកុលសំទោសអ្នកកើតឆ្នាំកុលណាបាទប្រយ័ត្ននៅក្នុងការធ្វើដំណើរមិនថាធ្វើចិត្តធ្វើឆ្ងាយទេបាទគឺត្រូវតែប្រយ័ត្នកុំប្រហែសតែប្រហែសប្រហោងតែប្រហោងដួលព្រុះបកាត់ប្រកិនបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលប្រយ័ត្ននៅក្នុងការធ្វើដំណើរណាហើយលេខសំណាងដែលលោកអ្នកកើតឆ្នាំកុលលេខ637ពណ៌សំណាងពណ៌ឈាមជ្រូកធ្វើអ្វីក៏បានកាក់កប់ធ្វើអ្វីក៏បានរីចម្រើនសូមជូនពរជូនជ័យសិរីសួស្តីសុភមង្គលដល់លោកអ្នកដែលកើតឆ្នាំកុលហើយក៏សូមជូនពរដល់លោកអ្នកទាំងអស់ដែលកើតទាំងឆ្នាំ12អ្នកកើតឆ្នាំជូតអ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំខាលថោះរោមសាញ់មីមេវលកាចកុលល្អជោគជ័យរីចម្រើនទាំងអស់គ្នាបងប្អូនមិញគាត់សួរខ្ញុំពីខ្សែដៃបាទខ្សែដៃដែលខ្ញុំបានពាក់នេះគឺជាខ្សែដៃសម្រាប់បុរសគេហៅថាខ្សែដៃកាត់ឆុងលើករាសីខ្សែដៃកាត់ឆុងលើករាសីនេះគឺជាប្រភេទខ្សែដៃដែលមានចានៅយន់ជាភាសាចិនអញ្ចឹងយន់ជាភាសាចិនតាមក្បួនហុងស៊ុយគឺប្រកែស័ក្តិសិទ្ធិណាខ្សែដៃនឹងអញ្ចឹងបងប្អូនដែលជាបរោះយកទៅពាក់បានលើករាសីនាំលៀបនាំសំណាងអញ្ចឹងបងប្អូនដែលជាភរិយាយើងអាចជាវនៅប្រភេទខ្សែដៃនេះយកទៅជូនស្វាមីរបស់យើងដើម្បីឲ្យស្វាមីរបស់យើងនឹងគាត់មានរឿងអាក្រក់ប្រែទៅជាល្អឲ្យល្អឲ្យជោគជ័យឲ្យរីកចម្រើនឲ្យរកស៊ីមានបានឲ្យកាក់កប់ឲ្យចំនួនជួញដូររបស់គាត់នឹងមានលៀបមានជ័យបានសុខបានសบายហើយខ្សែដៃនេះគេហៅថាខ្សែដៃគូស្នេហ៍មួយនេះគឺសម្រាប់បុរសបាទប្រុសៗយកទៅពាក់ហើយបើយើងប្តីប្រពន្ធយើងជាវមួយនេះសម្រាប់ពាក់ខ្លួនឯងបាទអញ្ចឹងខ្សែដៃទាំងពីរនេះគឺជាខ្សែដៃគូស្នេហ៍ដើម្បីយកទៅពាក់ទាញរាសីបើសិនរាសីប្រពន្ធធ្លាក់ឲ្យប្តីមកយើងបើសិនរាសីប្តីធ្លាក់ឲ្យប្រពន្ធមកយើងអញ្ចឹងរោស៊ីមានបានកាក់កប់រីចម្រើនហើយធ្វើឲ្យសក្តិស្នេហាយើងរវាងប្តីនិងប្រពន្ធនឹងមានប្រតិកម្មគ្នាមិនឲ្យវាបាក់បែកចែកផ្លូវគ្នាប្តីទៅដល់ណាក៏នឹកឃើញប្រពន្ធប្រពន្ធទៅដល់ណាក៏នឹកឃើញប្តីប្តីមានស្រីត្រូវត្រឡប់មកវិញប្រពន្ធមានចិត្តចង់បែកប្តីត្រូវតែត្រឡប់មកវិញកុំខឹងកុំឈ្លោះនាំលៀបនាំសំណាងហេងមានលៀបមានជ័យអញ្ចឹងខ្សែដៃនេះគឺជាប្រភេទខ្សែដៃដែលជួយតម្លើងរាសីកាត់ឆុងហើយក៏នាំលៀបនាំសំណាងហើយក៏ហេងហើយក៏កាក់កបមកដែរអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលប្រាថ្នាចង់ជាវនៅប្រភេទខ្សែដៃទាំងពីរនេះលោកអ្នកអាចតំណាក់តំណងឆាតចូលភេកជាវបានមួយធំនេះកម្មធំនេះគឺសម្រាប់បុរសហើយនេះគឺជាសម្រាប់នារីអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកអាចជាវមួយគូនេះយកទៅពាក់ដើម្បីនាំលៀបនាំសំណាងទាំងអស់គ្នាយោងរាសីគ្នាហើយនឹងធ្វើឲ្យបេះដូងយើងប្រតិកម្មចូលគ្នាមិនអាចបែកបាក់បានចឹងបើប្តីយើងកុំទៅកើតទុកយើងទិញខ្សែដៃឲ្យគាត់ពាក់យើងប្រាប់គាត់ថាបងពាក់ខ្សែដៃនឹងហើយមានលៀបមានជ័យរស៊ីមានបានចឹងវាពិតប្រាកដមែនយើងមិនមែនភូតគាត់ទេគឺគាត់មានលៀបមានជ័យរស៊ីមានបានមែនហើយក៏គាត់នឹងស្រឡាញ់យើងបាត់មុខម្បានអ្នកឯងមានស្រីអ្នកឯងនឹងត្រឡប់មកហៅអញវិញព្រោះលោកគ្រូបានចងគេហៅថាខ្សែដៃញីឈ្មោលចឹងញីតំណាងឲ្យយើងឈ្មោលតំណាងឲ្យប្តីចឹងយកទៅពាក់ទៅគឺប
ប្តីយើងអត់អាចបែកចិត្តចោលយើងទេកាន់តែស្រឡាញ់យើងណាទ្វេជា10ណាខ្ញុំស្រឡាញ់គេមួយទ្វេជា10ណាបាទអញ្ចឹងយើងស្រឡាញ់គេ10គេស្រឡាញ់យើង20គេស្រឡាញ់យើង20យើងស្រឡាញ់យើង30អញ្ចឹងបងប្អូនជៀវនៅខ្សែដៃឈប់នេះយកទៅពាក់បាទដើម្បីមានលៀបមានចិត្តហើយបងប្អូនណាដែលអត់គូអមណាគ្រួខ្ញុំទាន់មានប្តីផងអូទៅជៀវអាណាពាក់អញ្ចឹងជៀវមួយបានជៀវតែមួយបានណាយកទៅពាក់បានបាទជៀវតែមួយក៏បានដែរយកទៅពាក់ទៅណាព្រោះខ្សែដៃស្ត្រីនេះគឺយើងមានណាបាទមានរូបសត្វពីរសៀវហើយនឹងមានរូបអសរធាតុទាំង5នៅក្នុងនឹងនេះបងប្អូនឃើញណាបាទយកទៅពាក់ទៅគឺមានលៀបមានជ័យហើយកកបរីកចម្រើនអញ្ចឹងខ្សែដៃទាំងពីរខ្សែនេះគឺប្រកាសស័ក្តិសិទ្ធិណាហើយមានប្រហែលជា50គូអញ្ចឹងខ្ញុំទុំប្រកាសយប់នឹងទេអញ្ចឹងបងប្អូនណាចង់បានលោកអ្នកអាចជឿបានឆាតជួលពេកខ្សែដៃគូស្នេហ៍នំលៀបនំជ័យនំសុកនំចម្រើននំសរីសួស្តីសុភមង្គលជូនដល់លោកអ្នកបាទអញ្ចឹងលោកអ្នកដែលរាសីធ្លាក់ដែលរាសីដាក់រោស៊ីម្បានហើយប្តីប្រពន្ធឆ្លោះគ្នាអញ្ញែអញ្ញៃមិនត្រូវគ្នាអីគឺអាចជៀវខ្សែដៃនេះបានឆាតជុលភេកជៀវគឺប្រកែស័ក្តិសិទ្ធិបាទអញ្ចឹងណាប្រកាសតែប៉ុណ្្នឹងឯងឆាតជុលភេកជៀវទៅគឺប្រកែស័ក្តិសិទ្ធិណាអញ្ចឹងបងប្អូនណាចង់បានឆាតជុលភេកបងប្អូនណាចង់បានឆាតជុលភេកឬមួយបងប្អូនមិនចេះឆាតជុលភេកចាំស្អែកចាំទេតាមទូរស័ព្ទសួរថែមទៀតទូរស័ព្ទមាន2ខ្សែ07គុត29 29 38 07គុត29 29 38 099 099 40គុត86 37 09 40គុត86 37 09 40គុត86 37បាទហ្នឹង2ខ្សែហ្នឹងគឺមាន Telegram បាទហើយអាមួយខ្សែទៀត097គឺ071 22 75 588 071 22 75 588អាហ្នឹងអត់មាន Telegram ទេអាចទេសួរបានប៉ុន្តែបើចង់តំណងតាម Telegram លេខគ្រូមហាជុំ07គុត29 29 38 09 40គុត86 37ណាបងប្អូនណាបាទអញ្ចឹងសិតតាជាលេខដែលមាន Telegram ណាបាទមាន Telegram អញ្ចឹងបងប្អូនកូនក្មួយអាចគេហៅថាជាវបានណាខ្ញុំមានឈុតពិសេសរៀបចំជូនលោកអ្នកណាបាទនេះគឺជាកថាមាសកថានេះគឺកថាមាសណាបងប្អូនណាបាទកថាមាសគេហៅកថាស្រូបលៀបកសៈកថាស្រូបលុយព្រោះកថានេះគឺជាយន្តមានយន្តនៅក្នុងហ្នឹងណាព្រោះបរិហាញអត់ដឹងទេព្រោះវាចាំងភ្លើងទៅកថានេះគេស្ពន់ចឹងកថានេះគឺមានមន្តអាគមយន់គាថានៅក្នុងហ្នឹងអញ្ចឹងបងប្អូនបើចង់បានកថានេះបងប្អូនត្រូវជាវយកទៅដាក់នៅពីក្រោយទូរស័ព្ទដាក់យន់នេះពីក្រោយទូរស័ព្ទឬមួយបងប្អូនណាខ្ជិលដាក់តាមក្រោយទូរស័ព្ទបងប្អូនដាក់ជាប់នឹងកាបូបលុយកាបូបធំធំអាចដាក់ប្រឡោះណាមួយកាបូបលុយទៅបាទប៉ុន្តែកថានេះប្រយ័ត្នមុតដៃណាបាទឬមួយយើងមានកូនចៅយើងអាចចែកឲ្យកូនចៅម្នាក់មួយម្នាក់មួយដើម្បីនាំលៀបនាំសំណាងសុខសบายឆ្នះអស់មាសត្រូវហើយប្រកែជួយឲ្យលក់ដូរដាច់រោស៊ីមានបានកថានេះអញ្ចឹងកថានេះមាន3បាទហើយនេះគឺជាខ្សែដៃខ្សែដៃនេះគេហៅថាខ្សែដៃអំបោះ5ធាតុដែលមានការប្រសិទ្ធីត្រឹមត្រូវខ្សែដៃអំបោះ5ធាតុនេះកាលណាតែយើងយកទៅចងណាបាទចងជាប់ដៃអញ្ចឹងគឺលោកអ្នកនឹងមានធាតុទាំង5នៅក្នុងខ្លួនលោកអ្នកទៅណាក៏បានដែរលោកអ្នកឆុងឆ្នាំលោកអ្នកមានរបស់នេះចង់លោកអ្នកអាចទៅបនខ្មោចបានណាលោកអ្នកដើរកាត់កន្លែងណែអបមាក់អបមង្គលក៏ពាក់បានចូលបានធ្វើតណើទៅផ្លូវចិត្តផ្លូវឆ្ងាយសុខសบายមានលៀបមានជ័យកកកបអញ្ចឹងលោកអ្នកជាវទៅណាមួយឈុតនេះគឺមាន
យន់នេះ3យន់កថាមាសនេះ3ហើយនឹងខ្សែដៃរបស់5ធាតុនេះ3លោកអ្នកអាចពាក់បានបាទមកឈុតហ្នឹងមានយន់នេះ3ហើយនឹងខ្សែដៃនេះ3បាទអញ្ចឹងលោកអ្នកណាចង់បានលោកអ្នកអាចជាវខ្ញុំរៀបចំឈុតពិសេសហៅឈុត VIP មានកថានេះ3ហើយនឹងខ្សែដៃ5ធាតុនេះ3អញ្ចឹងមកឈុតនេះមាន6មុខបាទតម្លៃ$15មកឈុតនេះតម្លៃ$15អញ្ចឹងបងប្អូនអាចជាវបានណាបងប្អូនមានកូនទូចទូចណាមិនតន់កាត់ឆុងមិនតន់អីឲ្យគាត់ទេគាត់ចាំឆុងផងអីផងហ៊ានសូវឆ្លាតធ្វើតណើអីដើរយប់អីជិះម៉ូតូអីភ័យខ្លាចកូនមានគ្រោះថ្នាក់កើតឡើងព្រោះកូននៅរៀនអញ្ចឹងកូនចេញពីរៀនមកយប់យើងចិត្តជាម្ដាយចិត្តជាឪពុកចិត្តទៅភ័យចិត្តទៅចេះទៅព្រួយណាខ្លាចគាត់ឈឺខ្លាចគាត់មិនមានសេចក្តីសុខកើតឡើងអញ្ចឹងយើងត្រូវតែហៅរបស់ឲ្យគាត់ណាហើយយើងអត់សូវមានលុយយើងជាវឈុតនេះណាមួយឈុតនេះប្រើបានគ្នា3នាក់បាទឲ្យយន់ទៅកូនមួយហើយចងខ្សែដៃរបស់5ធាតុនេះទៅគាត់ចង់ឲ្យកាក់កបរស់ស៊ីមានបានតិចតិចជុំណាអត់មានអីទាំងអស់ចូលមកយាយីអញ្ចឹងរបស់ចងដៃនេះ3សម្រាប់ចង3នាក់បាទចង3នាក់កថានេះ3សម្រាប់ចៃកូនម្នាក់មួយគ្រប់គ្នាអញ្ចឹងបងប្អូនជាវឈុតនេះ$15ណាជាវបានតែនៅក្នុង LINE ហ្នឹងទេណាព្រោះកថានេះខ្ញុំជាវមកសន្លឹក5រៀលហើយបាទសន្លឹក5រៀលហ្នឹងហើយខ្សែដៃនេះយ៉ាងក៏ថ្លៃដែរក៏ជាវ1.5រៀលដែរអញ្ចឹងឥឡូវបងប្អូនជាវ3មុខនេះគឺ$15ណាចង់បានឆាតចូលភេកណាប្រាប់ឲ្យហើយ$15ប៉ុន្តែចង់បានឆាតចូលភេកអត់ឲ្យតម្លាក់នៅក្នុងនឹងទេប្រយ័ត្នមានអ្នកណាគេឆាតទៅប្រឡំអញ្ចឹងឈុត$15នេះបងប្អូនជាវបានខ្ញុំរៀបតែ50ឈុតទេបាទរៀបតែ50ឈុតឯងនេះខ្ញុំឈុតខ្សែដៃ50ឈុតនេះតែ50តែប៉ុណ្្នឹងចប់ខ្ញុំអត់រៀបទៀតទេណាបាទអញ្ចឹងមកឈុត$15ចង់បានឆាតជុលភេកចង់បានឆាតជុលភេកណាបាទឆាតជុលភេកប្រាប់គេថាទីតាំងនៅទីណានៅភ្នំពេញលោកអ្នកគ្រាន់តែប្រាប់ទីតាំងគេលេខទូរស័ព្ទស្អែកគេដឹកយកទៅជូនអីវ៉ាន់ទៅដល់លោកអ្នកឲ្យលុយតាមអ្នកដឹកប៉ុន្តែបើលោកអ្នកនៅខេត្តណាលោកអ្នកត្រូវវេលុយជូនគេទៅចាំគេដាក់តាមវរៈបុណ្យធម្មជូនអត់គិតសេវាទេអីវ៉ាន់ខ្ញុំអត់គិតសេវាទេណាបាទអ្នកនៅភ្នំពេញក៏អត់គិតអ្នកនៅខេត្តក៏អត់គិតចឹងឈុត$15មានយន់3ខ្សែដៃ3ណាលោកអ្នកចង់បានជាវយកទៅ $60,000ឆាតចូលភេកជាវឥឡូវនេះស្អែកយកទៅជូនណាបាទហើយបើលោកអ្នកឆាតចូលអ្នកចង់បានឆាតចូលភេកហើយបើស្មាននេះអត់មានអ្នកតបទេស្អែកនឹងមានអ្នកតហើយឬមួយលោកអ្នកអេត Telegram លោកគ្រូទៅ079849     　 0947　　　　　　└　　└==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 ').　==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 ').================println ប៉ុន្តែកូនអត់បានប្រើអញ្ចឹងកូនយើងទៅរៀនកូនយើងទៅធ្វើការជិះម៉ូតូយកប្រលប់អីអញ្ចឹងណាបាទធ្វើការដូចមិនសូវគេអាណិតមិនសូវគេស្រឡាញ់អីចេះតែអត់លុយអត់អីយន់ជួយបានខ្សែដៃពាក់ការពារណាធ្វើអីទៅបានទាំងអស់សម្រាប់កូនកូនណាបាទព្រោះយើងមានអីប្រើរបស់គ្រូមហាជុំបានប្រកែស័ក្តិសិទ្ធិទេប៉ុន្តែនៅកូន
បាទអញ្ចឹងលោកអ្នកអាចជឿបានកូនខ្លះខ្សែដៃធំធំវាមិនពាក់ប៉ុន្តែវាពាក់ខ្សែ5ធាតនេះបាទណាកូនក្មេងក៏ពាក់បានកូនចាស់ក៏ពាក់បានបើយកទៅពាក់ទៅចងឲ្យគ្រប់គ្នាសុខសប្បាយមានលៀបមានជ័យឈុតនេះគេហៅឈុត15ដុល្លារមកឈុត5 10អៀលណាបាទជាវយកទៅມັນថ្លៃឯប៉ុណ្្នឹងបាទអត់ថ្លៃទេអញ្ចឹងលោកអ្នកចង់បានឆាតចូលពេកណាចង់បានឆាតចូលពេកបាទគ្រូមហាជុំសូមជម្រាបលាជូនពរសុខសប្បាយណាបាទអ្នកចូលមុនអ្នកចូលក្រោយលៀបដូចគ្នាអ្នកស្ដាប់ក្រោយក៏លៀបថ្ងៃស្អែកជួបគ្នាណាលោកអ្នកលោកអ្នកស្អែកខ្ញុំទទួលកូនសិស្សពេញមួយថ្ងៃលោកអ្នកអញ្ជើញមកជួបបានពីងាក់ពីម៉ោង8ព្រឹក8កន្លះពីម៉ោង8កន្លះព្រឹកទៅណាបាទរហូតដល់ម៉ោង5ល្ងាចណាបាទមកជួបបានតាក់ទងតាមលេខទូរស័ព្ទ3ខ្សែលេខ2ខ្សែមាន Telegram លេខ1ខ្សែมันមាន Telegram ទេលេខដែលមាន Telegram គឺលេខ07-29-29-38លេខ09-40-86-37អានឹងមាន Telegram អា2គ្រឿងទៀត0អូអាមួយគ្រឿងទៀត071-22-75-588អត់មាន Telegram ទេណា Telegram ទុកស្អែកចាំតាក់ទងគ្នាទៀតណាអរគុណជំរាបលាបងប្អូនទាំងអស់គ្នាសុខសប្បាយ